ខ្ញុំចង់បញ្ជាក់ថាអញ្ចេះវៀតណាមមិនទាន់បានគិតអំពីប្រយោជន៍ប្រតិកម្មនៅពេលដែលខ្មែរយើងមានទៅយើងទៅលេងនៅវៀតណាមទេបាទគេអត់គិតរឿងហ្នឹងទេការនាំចូលពីវៀតណាមក៏គេអត់គិតដែរព្រោះកន្លងមកយើងការនាំចេញនាំចូលយើងនៅក្នុងស្ថានភាពហ្នឹងតែស្អីដែលគេគិតគឺបាត់ប្រយោជន៍ដែលយើងនាំកសិផលទៅអឺរ៉ុបកសិផលនាំទៅអឺរ៉ុបយើងដឹកតាមទូកទៅចុះនៅវៀតណាមបាទអញ្ចឹងទៅដល់វៀតណាមវៀតណាមដាក់របាំងយើងរបាំងភូតគាមអនាម័យបាទរបាំងយើងអាស៊ានយើងអត់មានជាប់របាំងពន្ធទេតែយើងជាប់របាំងភូតគាមអនាម័យត្រូវទៅសុំ license ពីភូតគាមអនាម័យពីក្រសួងកសិកម្មវៀតណាមអញ្ចឹងចេញពីក្រសួងកសិកម្មយើងទៅនៅតែអត់បានទៀតទៅដល់ទៅសុំនោះ900ដុល្លារ900ដុល្លារបាទអញ្ចឹងវាមិនឡើងថ្លៃដើមមកយើងអញ្ចឹងកសិផលទៅដល់កៀងទៅដល់កៀងនាំចេញឲ្យរួចទៅពេលដែលយើងធ្វើប្រេងជីកយើងដឹកតាមកំពង់សោមបានយើងមានត្រូវការខាត់ឡៃទៀតណាអញ្ចឹងអាកន្លែងហ្នឹងយើងចំណេញហ៎បាទចំណេញកសិផលយើងសម្បើមជួយពលរដ្ឋដែលជាកសិករជួយជំរុញវិស័យកសិកម្មយើងឲ្យមានការរីកចម្រើនប្រសិនបើយើងនៅតែបន្តដឹកតាមទូកទៅវៀតណាមទៀតបាទអញ្ចឹងយើងអត់ដង្ហើមអញ្ចឹងបានគេដាក់សំណួរសួរថាហេតុអីបានយើងចេះតែលក់កសិផលឲ្យវៀតណាមមិនក៏យើងមិនដឹកទៅខ្លួនឯងយើងអត់មានផ្លូវដឹកយើងដឹកតាមឡានបង្ហូរថ្លៃដើមខ្ពស់ណាស់ថ្លៃដើមខ្ពស់មកដល់កំពង់សោមចេញពីបាត់ដំបងមកដល់មិនថ្លៃតែបើយើងមានផ្លូវទឹកយើងបង្ហូរតាមផ្លូវទឹកដោយទូកធំអញ្ចឹងក្នុងមួយទូកយើងដឹកបានដល់ទៅច្រើនឡានបាទច្រើនឡានអាចចូល50 60ឡានឬ100ឡានខ្ញុំមិនចេះបច្ចេកទេសនឹងច្បាស់ប៉ុន្តែបានច្រើនជាងដឹកជើងអញ្ចឹងវាមានផលប្រយោជន៍ចំណាយពេលតិចដឹកបានច្រើនកាត់បន្ថយថ្លៃដើមវាជួយកសិផលជួយកសិកម្មយើងបើមិនអញ្ចឹងយើងចេះឆ្ងល់មិនបានយើងចេះតែនៅលក់កសិផលឲ្យវៀតណាមលក់ឲ្យវៀតណាមទៅដល់វៀតណាមវាដាក់របាំងពឹប900ដុល្លារក្នុងមួយកុងតឺន័រអញ្ចឹងបើសិនជាយើងនាំអត់បានបខំចិត្តត្រូវលក់នឹងព្រំដែនហ្នឹងលក់ព្រំដែនវៀតណាមចេញទៅដឹកបានស្រួលអញ្ចឹងហេតុអីបានវៀតណាមដឹកទៅអឺរ៉ុបថោកជាងយើងដោយសារគេដាក់របាំងហ្នឹងអញ្ចឹងពេលដែលយើងធ្វើប្រេជីកនេះយើងជួយប្រយោជន៍សេដ្ឋកិច្ចជាតិយើងច្រើនបង្កើនកម្លាំងខ្លួនឯងអញ្ចឹងមកវៀតណាមប្រួយបារម្ភគឺរឿងហ្នឹងបាទសូមអរគុណ